ចាស់ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពប្រិយមិត្តជាទីរាប់អានថ្ងៃនេះផងដែរនេះខ្ញុំវឿនប៊ុនរៀនជាអ្នកយកពលមាននៅក្នុងអង្គភាពស៊ីនេលីចាស់នេះខ្ញុំបាននាំយកអំណោយដ៏ថ្លៃថ្លារបស់លោកឪពុកប៊ុនសមូលនិងអ្នកម្ដាយវួនសួនចាស់គឺសូឡាចំនួន3គ្រឿងចាស់ហើយនឹងដងចំនួន3ចាស់ចំណែកដងទី1និងសូឡាទី1គឺយើងបានដាក់ហើយហីចាស់គឺនៅសល់2គ្រឿងទៀតអញ្ចឹងថ្ងៃនេះផងដែរគឺចាប់ផ្ដើមរៀបដាក់ជូនគាត់តែម្ដងចំណែកដងមួយគឺ15ដុល្លារចាចំណែកឯផ្លែមួយគឺ40ដុល្លារពេលនេះនឹងខ្ញុំកំពុងតែដើរមករកលោកគ្រូចាពេលនេះនឹងខ្ញុំបានឃើញហើយនឹងខ្ញុំក៏ជម្រាបសួរគាត់ចាហើយចង់មកប្រាប់ថាលោកគ្រូដាក់កន្លែងណាសមដាក់កន្លែងណាភ្លឺអញ្ចឹងណាលោកគ្រូថាងដាក់កន្លែងនោះកន្លែងនោះរឿងភ្លឺតែនឹងខ្ញុំថាហេដាក់កន្លែងនេះវិញហេចាទៅដើរគ្នាដាក់ចាតារាងមានដាក់និយាយតើនាងខ្ញុំសប្បាយចិត្តណាសប្បាយចិត្តរំភើបរីករាយរកអ្វីប្រៀបផ្ទឹមពំបានទេដែលនាំយកអំណោយដ៏ថ្លៃថ្លារបស់លោកឪពុកប៊ុនសមូលនិងអ្នកម្ដាយប៊ុនសួនចាយកមកដាក់មិនថាឲ្យបងប្អូនប្រជាពលរដ្ឋអ្នកខ្វះខាតមិនថាឲ្យបងប្អូនប្រជាពលរដ្ឋអ្នកដែលមិនខ្វះខាតមិនថាជួយទៅក្នុងមន្ទីរពេទ្យមិនថាជួយវត្តអារាមចាមិនថាជួយនៅក្នុងសាលារៀនក៏នឹងថាលោកឪពុកអ្នកម្ដាយបានផ្ដល់មកចឹងនាងខ្ញុំអ្នកយកមកជំនួសនឹងថាសប្បាយចិត្តអរំរំភើបមកពុកម៉ែបងប្អូនចាពេលនេះនឹងខ្ញុំចុះមកខាងក្រោមដើម្បីមកមើលលោកគ្រូថាគួរដាក់ខាងណាសមទាញនេះគ្រូដាក់ខាងនោះខ្ញុំថាដាក់ខាងនេះឥឡូវដើរមើលឥឡូវរកកន្លែងឃើញឲ្យពុកម៉ែបងប្អូនចានេះគាត់ថាចង់ដាក់កន្លែងហ្នឹងដើម្បីភ្លឺមកឲ្យបានចំណេញពុកម៉ែបងប្អូនចាចាប់ពេលនេះគឺនឹងខ្ញុំបានមើលកន្លែងនេះរួចហើយនឹងខ្ញុំក៏ដើរមើលកូនកូនចាគួរឲ្យស្រឡាញ់ណាឃើញកូនសិស្សកូនគេកូនខ្ញុំអើយគួរឲ្យស្រឡាញ់ណាចាពេលនេះនឹងខ្ញុំបានដើរទៅរោជីជីចាទៅកាមេរ៉ាមែនដើម្បីឲ្យមកជួយថតនឹងខ្ញុំបន្តិចចាអូយចំណែកជីជីកូនប្រុសខ្ញុំក៏ថាអៀនអៀនណាពុកម៉ែបងប្អូនហើយអៀនអូបានទេកុំឃើញអញ្ចឹងថាអូម៉ែអ្នកថតកូនអៀនណាចាអៀនថាឲ្យរោទៅជួយថតតិចចាណាមួយជីជីថាងម៉ាក់បងមកយកសូឡាមកបកគលជូនលោកគ្រូខ្ញុំចង់ជូនលោកគ្រូដែរគេថាអញ្ចឹងណាចាពេលនេះគេថាបាននាំជីជីមកឲ្យពុកម៉ែបងប្អូនចាជីជីគេថាចង់យកសូឡាយាយនេះជូនដល់អ្នកគ្រូលោកគ្រូដែរចាពេលនេះគឺនឹងខ្ញុំបានធ្វើដំណើរបន្តទៀតទៅជាមួយជីជីដើម្បីនាំយកសូឡាជូនទៅដល់លោកគ្រូឋានប៊ុនលីនៅប្រចាំនឹងសាលាបឋមសិក្សាឆែកឡើងតែម្ដងនេះគឺជាឪពុកម្ដាយសិស្សមកចាំយកកូនពុកម៉ែបងប្អូនចាហ្នឹងហើយនេះខ្ញុំបានមកដល់កន្លែងសូឡាហើយដើម្បីឲ្យជីជីជួយយកសូឡាទៅជូនទៅដល់លោកគ្រូអរគុណខ្លាំងណាស់ទៅដល់លោកឪពុកប៊ុនសមូលនិងអ្នកដៃវុនសួនលោកតៃតលះបងសធាតាមរយៈកូនយកមកជួយគេថាអ្នកទីតក្រអ្នកខ្វះខាតនេះមានទុកលំបាកយ៉ាងសន្ធឹកសន្ធាប់សូមឲ្យកងការមហាខ្សលជួយតាមថែរក្សាលោកឪពុកលំដៃសូមមកជួបតែសំណាងល្អចាអញ្ចឹងពេលនេះយើងកំពុងតែធ្វើដំណើរទៅហើយចានឹងថ្ងៃពេលមកដល់ព្រឹមគឺជីជីគេបានជូនអ្នកគ្រូទី1ចាអូគេញឹមក្បួយតែម្ដងគេថាសប្បាយចិត្តបន្តមកទៀតគឺនឹងខ្ញុំបាននាំយកសូឡានឹងជូនទៅដល់លោកគ្រូអ្នកគ្រូឲ្យប្រាប់លោកគ្រូថានេះជាសូឡាលោកឪពុកប៊ុនសមូលនិងអ្នកដៃវុនសួនចាបានជូនដល់លោកគ្រូនិងអ្នកគ្រូតែម្ដងអញ្ចឹងដើម្បីតែកាន់ដឹងច្បាស់តើលោកគ្រូត្រេកអរយ៉ាងណាសប្បាយចិត្តណាសូមទៅតាមដានស្ដាប់ជាមួយនឹងខ្ញុំទាំងអស់គ្នាជំរាបសួរលោកគ្រូជំរាបសួរអ្នកគ្រូដែរតែអ្នកគ្រូជំរាបសួរអត់កើតទេចាហ្នឹងហើយខ្ញុំកណាសូននិមន្តសការលោកម្ចាស់ហើយនឹងខ្ញុំក៏សូមគោរពសម្តេចព្រះអាយដាមលោកជំទាវលោកស្រីនិងកញ្ញាទាំងអស់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសផងដែរថ្ងៃនេះផងដែរនឹងខ្ញុំវឿនប៊ុនរៀនជានាយកព័ត៌មាននៅក្នុងអង្គភាពស៊ីនេលីបានមកដល់សាលារៀនបឋមសិក្សាឆៃបឡាំងម្ដងទៀតហើយកាលពីថ្ងៃមុននឹងខ្ញុំបាននាំយកអំណោយថ្លៃថ្លារបស់លោកឪពុកប៊ុនសមូលនិងអ្នកដៃវួនសួនចំនួន200ដុល្លារមកជួយក្នុងការទិញសិភៅនិងការកសាងបណ្ណាល័យអញ្ចឹងថ្ងៃនេះផងដែរនឹងខ្ញុំបាននាំយកសធាដល់ថ្លៃថ្លាអំណោយដល់ថ្លៃថ្លារបស់គាត់គឺសូឡាចំនួន
ទាំងអស់3គ្រឿងចាប៉ុន្តែគាត់ឲ្យនាងខ្ញុំមួយគ្រឿងចាគាត់ថាម៉ែឲ្យកូនមួយកូនយកដាក់តាណាដាក់ទៅអញ្ចឹងក្រពើក៏ឲ្យនាងខ្ញុំមួយនាងខ្ញុំដាក់នៅក្នុងសាលាបឋមសិក្សាឆៃវឡាំងដែរអញ្ចឹងស្រាប់ទាំងអស់សូឡាថ្ងៃនេះគឺចំនួន3គ្រឿងយកមកដាក់ឲ្យលោកគ្រូនៅសាលាបឋមសិក្សាឆៃវឡាំងតែម្ដងចាអញ្ចឹងក៏មិនខាតពេលវេលាយូរសួរអារម្មណ៍លោកគ្រូតើលោកគ្រូសប្បាយចិត្តទេដែលនាងខ្ញុំបានប្រគល់សូឡាជូនទៅដល់លោកគ្រូអ្នកគ្រូចាតើលោកគ្រូមានអារម្មណ៍ត្រេកអរណាទេដែលឃើញលោកឪពុកប៊ុនសមូលនិងអ្នកម្ដាយប៊ុនសួនបានផ្ដល់ជាថែកាព្រមទាំងសូឡាមកបន្ថែមទៀតនេះចាបាទខ្ញុំមានអារម្មណ៍រំភើបបាទរំភើបសប្បាយដោយបានភ្លើងសូឡាមកបំភ្លឺនៅក្នុងសាលាពេលយប់ណាអញ្ចឹងបាទចិត្តណាបាទបាទអញ្ចឹងខ្ញុំជានាយកសាលាក៏ដូចជាឲ្យជួសឲ្យលោកគ្រូអ្នកគ្រូទាំងអស់នៅក្នុងសាលាឆាយប្លាំងបាទសូមបាទគោរពថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសន្តានចិត្តដ៏សប្បុរសធម៌របស់លោកតានិងលោកយាយដែលនៅសហរដ្ឋអាមេរិកលោកតាឧបាសកប៊ុនសមមូលបាទប៊ុនសមមូលនិងឧបាសិកាវួនសួនបាទឧបាសិកាវួនសួនហើយនឹងលោកស្រីវឿនប៊ុនរិនហើយនឹងលោកសោយសុជាតិដែលបានជួយឧបត្ថម្ភដល់សាលាយើងខ្ញុំដែលបានផ្ដល់សូឡាចំនួន3គ្រឿងនៅថ្ងៃនេះ3គ្រឿងហើយលោកតានិងលោកយាយចំនួន2គ្រឿងហើយបាទលោកស្រីណែវឿនប៊ុនរិននេះបាទ1គ្រឿងបាទតែយើងនៅទល់មុខគ្នាទេហៅស្មាត់ទៅបាទអញ្ចឹងហើយដល់ពេលហើយពីថ្ងៃមុនបាទពីថ្ងៃមុនលោកបានជួយឧបត្ថម្ភបណ្ណាល័យសម្រាប់ធ្វើបណ្ណាល័យនោះ100ដុល្លារបាទហើយសម្រាប់ទិញសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1ទី2នោះ100ដុល្លារសរុបទៅ200ដុល្លារតែមកដល់ថ្ងៃនេះបានជួយឧបត្ថម្ភដល់សូឡា3គ្រឿងទៀតបាទជាងខ្ញុំអរគុណច្រើនហើយនឹងមានសេចក្តីសោមនស្សរីករាយរំភើបរីករាយជាទីបំផុតចំពោះសន្តានចិត្តសប្បុរសធម៌របស់លោកតាលោកយាយដែលនៅសហរដ្ឋអាមេរិកដែលបានជួយឧបត្ថម្ភដល់សាលាយើងខ្ញុំបានផ្ដល់ជាសូឡានេះធ្វើឲ្យបំភ្លឺនៅពេលយប់សម្រាប់ឲ្យអ្នកដើរឆ្លងកាត់ក៏ដូចជាសិស្សមករៀនបាទជួការមកពេលយប់អីវាល្ងឹតអីអាចភ្លឺតាមនឹងអីបាទជាងសូមអរគុណជាណែកហើយនឹងសូមគោរពជូនពរដល់លោកតាលោកយាយនឹងក្រុមគ្រួសារបុត្រាបុត្រីទាំងអស់ដែលនៅសហរដ្ឋអាមេរិកក្តីនៅស្រុកខ្មែរយើងនេះក្តីបាទសូមឲ្យជួបតែនឹងសេចក្តីសុខក្តីចម្រើនប្រាថ្នាអ្វីៗសូមឲ្យបានសម្រេចដូចក្តីប្រាថ្នាបាទហើយសូមឲ្យអាយុវែងឲ្យមានសុខភាពល្អបាទឲ្យមានតែសេចក្តីណែសុខគ្រប់ពេលវេលាបាទហើយនឹងជំងឺសំកាត់អ្វីកុំឲ្យមកបៀតបៀនឲ្យសោះឲ្យជួបតែនឹងពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិគ្គានៈកំបីឃ្លៀងឃ្លាតឡើយហើយក្នុងជាតិនេះក្តីជាតិក្រោយអីសូមឲ្យជួបតែនឹងសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សលោកសម្បត្តិទេវតាសម្បត្តិដែលអស្ចារ្យពោលគឺព្រះនិព្វានបើលោកតាលោកយាយហើយនឹងលោកស្រីក្នុងក្រុមគ្រួសារមានបំណងត្រូវចង់បានសម្បត្តិមួយណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាបាទសូមបានសម្រេចដូចប្តីថ្លាជាងគឺសេចក្តីជ្រះថ្លារបស់គាត់បានជួយមកដល់សាលាយើងខ្ញុំហើយយើងខ្ញុំទាំងអស់គ្នាទាំងគ្រូទាំងសិស្សក៏មានសេចក្តីត្រេកអរបាទយ៉ាងធំធេងនៅលោកយាយហើយនិងលោកតាបាទហើយនិងលោកស្រីទាំងស្វាមីកូនចៅទាំងអស់នឹងបាទសូម
អរគុណណាស់បាទបានជួយដល់សាលាយើងខ្ញុំបាទជំរាបសួរអ្នកគ្រូចាជំរាបសួរហើយមានអារម្មណ៍មិនដែរដែលឃើញលោកឪពុកប៊ុនសមូលនិងអ្នកដៃប៊ុនសួនបានផ្ដល់យថាវិការឲ្យឲ្យសូឡាមកដាក់នៅក្នុងសាលាបឋមសិក្សាឆៃបណ្ដាំងទៀតនេះចាយើងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើតែមនុស្សស្មានថាលោកតានោះនិយាយគាត់មានចិត្តជួយអញ្ចឹងណាចានិយាយទៅខ្ញុំចំណាំឃើញគាត់ផុសក្នុង Facebook ឃើញគាត់ជួយឆើមែនតើជួយគ្រប់ពួតតែថាមានទុកលំបាកពិសេសប្រជាជនដែលក្រីក្រខ្វះខាតគឺគាត់ជួយឆើមែនតើសម្រាប់សាលានេះខ្ញុំកំពុងតែខ្វះខាតអញ្ចឹងពេលបានគាត់ជួយទៅគឺថាសប្បាយចិត្តខ្លាំងមែនតើហ្មងមនុស្សស្មានថាគាត់ជួយបានដល់ច្រើនហើយជួយឡើង200មែនអត់ហើយឥឡូវនេះជួយជាសាលាទៀតគឺថាធំខ្លាំងមែនតើហ្មងសម្រាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តខ្លាំងណាស់សប្បាយចិត្តចាហើយខ្ញុំមានតែពាក្យជូនពរតែគឺជូនពរឲ្យលោកអំទាំងពីរជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺយុវនាសកលនិងប្តីភិនេកំបីគ្លៀងគ្លីឡាងចាសាធុសាធុចាជំពោះខ្ញុំជាគ្រូជាបន្ទប់ថ្នាក់របស់ជីជីផ្ទាល់ខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានយាយរបស់ជីជីបានមកជួយសាលារបស់ខ្ញុំអញ្ចឹងចាសបន្ទាប់ពីបានស្ដាប់លោកគ្រូអ្នកគ្រូជូនពរឲ្យសុខចិត្តតែម្ដងពុកម៉ែបងប្អូនសុខចិត្តជំនួសម្ចាស់សទ្ធាទៀតពេលនេះអ្នកខ្ញុំកំពុងតែអូសរទេះចេញដើម្បីរកកន្លែងជីករណ្ដៅដើម្បីដាក់ដងសូឡាពុកម៉ែបងប្អូនដីនេះរឹងចាស់រឹងណាស់ជីកអត់តង់អត់ចង់ទៅទេតែនេះខ្ញុំមិនជីកទាំងអស់ហើយក៏ជីកថាទាំងហុំប៉ុណ្ណាដើម្បីឲ្យបងប្រុសក៏ជីកបន្តទៀតចាចំណែកបងប្រុសផងដែរលោកគ្រូបានរោគមកដើម្បីជួយលីសំងក៏ដូចជាធ្វើគេថាធ្វើណ្ដៅដាក់ដងសូឡាផងដែរពុកម៉ែបងប្អូនពេលនេះជាងជីកកំពុងតែចាប់វិសចាចាប់វានឹងចាប់ផ្ទាំងដាក់ទៅនេះខ្ញុំកំពុងតែមូលខ្ចៅតែម្ដងចាចំណែកលោកគ្រូក៏មិនទៅភាសាបាយដែរខ្ទង់ប៉ុណ្ណេះភ័យខ្ទង់ម៉ោង1ពុកម៉ែបងប្អូនចាអត់ទៅភាសាបាយទេនៅចាំមើលនឹងឯងយីរួមគាត់សប្បាយចិត្តត្រេកអរណាស់ដែលលោកឪពុកអ្នកម្ដាយបានឲ្យសូឡាមកដាក់នៅសាលារៀនបឋមសិក្សាឆៃបឡាំងពេលនេះយើងកំពុងតែចាប់ចូលហើយចាភ្លើងកំពុងលោតចូលផ្ទះហើយចាអានេះឆ្នាំ2024ពុកម៉ែបងប្អូនចាពេលនេះយើងកំពុងតែលើកចាកំពុងតែលើកដងនឹងអពឈោចាដើម្បីរៀបចំចាក់ជើងវាពីខាងក្រោមចាបើយើងមើលពីទេសភាពនៅសាលារៀនបឋមសិក្សាឆៃបឡាំងស្អាតហ្នឹងបងម៉ែបងប្អូនអ្នកគ្រូកំពុងតែឲ្យបេះដូងហើយអ្នកគ្រូក៏សប្បាយចិត្តដែរបានលោកកំពុងអ្នកម្ដាយជួយពេលនេះអ្នកគ្រូទុកកបោកមកដប់សិនចាទាញមើលជួយវិជស៊ីម៉ង់ដែរមើលចាសប្បាយចិត្តរីករាយជាមួយម្ចាស់ធាចាចំណែកអ្នកខ្ញុំហ្នឹងគឺកថាងវិញដែរមើលកំបោចាញ់អ្នកគ្រូចាតែមិនធ្វើបានច្រើនទេបងម៉ែបងប្អូនហើយនឹងឲ្យបានតិចតិចទេចាហ្នឹងហើយអ្នកដឹងបានដឹងចាធ្វើតិចតិចទេបងម៉ែបងប្អូនចាសល់ប្រហែលក៏ទុកឲ្យបងទៀតចាដូចចង់និយាយថាយើងលះទៅមើលខាងមុខមួយទៀតនោះបងម៉ែបងប្អូនចាអញ្ចឹងចង់ប្រាប់ថានេះជាអំណោយដ៏ថ្លៃថ្លារបស់លោកឪពុកប៊ុនសមូលនិងអ្នកដៃវួនសួនចាជួយសូឡាដាក់នៅក្នុងសាលារៀនបឋមសិក្សាឆាយបឡាំងចំនួនដល់3ដើមគាត់ឲ្យនាងខ្ញុំមួយដើមអញ្ចឹងរបស់គាត់2ដើមរបស់នាងខ្ញុំមួយដើមសរុបទាំងអស់គឺ3ដើមតែម្ដងពុកម៉ែបងប្អូនចាពេលនេះយើងកំពុងតែរៀបអិតរៀបជើងខាងក្រោមយើងរៀបអិតចំនួន8ដុំដើម្បីកុំឲ្យទឹកខ្ទាតមកវាច្រេះស៊ីដងចង់ថាវាកុំឲ្យស៊ីដងដែរពុកម៉ែបងប្អូនចាយើងរៀបវាខ្ពស់ជាងមកចាអញ្ចឹងទឹកនឹងមកអត់ដក់ទេពុកម៉ែបងប្អូនចាពេលនេះគាត់ថាកំពុងតែរៀបសូឡាមួយផ្ទាំងទៀតដាក់មួយទៀតលោកគ្រូគាត់អោថាឥឡូវនេះពុកយើងលើកសូឡាមួយទៀតចា
លើកពងឲ្យប្រជុំមួយទៀតហើយចាហើយចេញលោកគ្រូក៏ចេញមកមើលហើយបងក៏ចេញមកមើលទៀតថាត្រង់ហើយនៅសេរីបន្តិចចាងាកឆ្វេងងាកស្ដាំលោកគ្រូថាងាកខ្នែបន្តិចភ័យខ្លាចខុសពេលនេះជាអំណោយដល់ថ្លៃថ្លាឧបាសកមុនសមូលនិងវួនសួនចាពេលនេះក៏ថានឹងខ្ញុំកំពុងតែយកផ្លាក់ហ្នឹងទៅបាញ់ភ្ជាប់នឹងដងតែម្ដងអំណោយរបស់លោកឪពុកអ្នកម្ដាយក៏ថាជួយយ៉ាងច្រើនសុខសុខតាមរយៈនឹងខ្ញុំមិនថាជួយវត្តអារាមមិនថាមន្ទីរពេទ្យមិនថាអ្នកមានទុក្ខលំបាកមិនថាបងប្អូនប្រជាពលរដ្ឋអ្នកខ្វះខាតមិនថាអ្នកចង់បានចាតាមញាតិនាងខ្ញុំក៏ថាច្រើនតែម្ដងអញ្ចឹងកូនត្រេកអរណាស់នៅសធារថ្លៃថ្លារបស់លោកពុកអ្នកម្ដាយចង់និយាយកូនអត់មានទ្រព្យធ្វើប៉ុន្តែកូននាំបាននៅយកសធារលោកពុកអ្នកម្ដាយមកធ្វើសុបាយចិត្តណាស់ពុកម៉ែបងប្អូនហើយអ្នកម្ដាយហើយកូនសុបាយចិត្តណាស់រំភើបជំនួសអ្នកម្ដាយពេលនេះក៏ថាដល់ឈ្មោះនាងខ្ញុំហើយដែលលោកពុកអ្នកម្ដាយបានឲ្យមួយដើមចាអំណោយវឿនប៊ុនរិនព្រមទាំងក្រុមគ្រួសារអើយបានមកដើមដែរអ្នកម្ដាយអើយកូនសុបាយចិត្តណាអ្នកម្ដាយបានឲ្យមកដើមនេះឃើញទេពុកម៉ែបងប្អូនចាអ្នកឃើញទេនេះគឺសុបាយចិត្តដែរហើយពុកម៉ែបានឲ្យមកដើមដែរមានឈ្មោះអង្គេកឯងដែរចាអ្នកមិនចង់អួតទេចាពេលនេះគឺថាយើងមកតាមដានមើលដល់ពេលជប់តែម្ដងតើភ្លឺអត់1 2 3អូភ្លឺច្បាស់ណាពុកម៉ែបងប្អូនហើយចាពេលហ្នឹងថាភ្លឺចាំងចាំងរស្មីតែម្ដងដូចយ៉ាងនេះប្រច័នពេញបរមីចឹងពុកម៉ែបងប្អូនឥឡូវយើងមកតាមដានមើលមួយទៀតចាអូយភ្លឺតែម្ដងចាមិនកុហកទេចាចាមិនដាក់ឲ្យដើរចោលដាក់ឲ្យទនីទទួលការខុសត្រូវមកតាមមើលដល់យប់ទៀតពុកម៉ែបងប្អូនហើយពេលនេះលោកគ្រូចាមកមើលដែរលោកគ្រូត្រីអរខ្លាំងណាស់ឈរញឹមក្អួតម្ដងគាត់ថាភ្លឺហើយសាសាលាបឋមសិក្សាភ្លឺហើយចាកាលពីមុនដាក់អំពូលគឺចាលួចដោះពេកចាឥឡូវជីជីនឹងអីមកថតជាមួយលោកគ្រូដែរចាលោកគ្រូថាដាក់អំពូលគឺលួចដោះពេកឥឡូវដាក់សូឡាតែម្ដងគាត់អរខ្លាំងណាស់នេះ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 ដឹងស្អីទេមកអង្គុយអេះខ្លួនអេះខ្នងគេដែរចាឃើញភ្លឺពុកម៉ែបងប្អូនចានឹងហើយជាចង្ក្រៃកូនសូមថ្លែងអំណរអគុណទៅដល់លោកឪពុកប៊ុនសមូលនិងអ្នកដៃវួនសួនដែលលោកឪពុកតែងតែលះបង់ចាសធាដល់ថ្លៃថ្លាតាមរយៈកូនយ៉ាងច្រើនថ្ងៃនេះផងដែរលោកឪពុកបានជួយសូឡាចំនួនដល់ដល់3គ្រឿងឲ្យកូនមួយគ្រឿងចាលោកឪពុកអ្នកដៃដាក់2គ្រឿងចាអញ្ចឹងសូមកងកាមហាកសាលជួយតាមថែរក្សាលោកឪពុកអ្នកដៃសូមមកជួបតែពុទ្ធពោទាំង4ប្រការបើសិនជាលោកឪពុកប្រាថ្នា10អ្នកដៃប្រាថ្នា20អ្នកដៃប្រាថ្នាអ្វីៗសូមបានដោយសេចក្តីម្ដងផងប្រាថ្នាចាអញ្ចឹងខ្ញុំវឿនប៊ុនរិនសូមគោរពសូមជម្រាបលា